បាទសួស្តីបងប្អូនអ្នកបងត្រីទាំងអស់គ្នាហ្នឹងហើយនៅថ្ងៃនេះទី17ខែកក្កដាឆ្នាំ2026ទីតាំងទំនប់សាឡាតអនឃើញថាបងប្អូនមកចាប់ផ្ដើមនេសាទហើយក៏មានមនុស្សបងប្អូនយើងអ្នកនេសាទច្រើនគួរសមដែរតែបងមិនទាន់ត្រូវជាច្រើនណាទេសម្រាប់ខ្លះក៏បាន3 4សម្រាប់ខ្លះក៏បាន1 2អ្នកខ្លះក៏អត់ទៅតាមកាឡាដែរតែត្រីជាច្រើនគឺប្រភេទកាឡា2កន្លះ3តែប៉ុណ្្នឹងហើយអត់មានត្រីធំទេហ្នឹងហើយសម្រាប់បងប្អូននៅឆ្ងាយអត់ចាំបាច់តន់មកទេវាមិនតន់ត្រូវអីច្រើនទេប៉ុន្តែសំណាញ់នោះមើលទៅដូចមានច្រើនដែរខ្ញុំមើលសួរមកទៅសពបាទនេះត្រីអត់នេះត្រីអញ្ចឹងបញ្ជាក់បងប្អូនទីតាំងនៅទំនប់សាឡាតអនហើយដូចជម្រាបអញ្ចឹងថាតន់ដល់ពេញបន្ទុកត្រីត្រូវឡើយទេនៅចុះទុកឃើញថាមានមួយចំនួនដែរបងប្អូនបាត់បង់នៅខាងក្រោមមិនមានអាកាសបងបានបាយស្អាតតែនៅខាងលើគឺប្រហែលតិចដោយសារវាឆ្ងាយចឹងចាំមើលបងប្អូនអ្នកបងខាងក្រោមនេះបាទអូស្នាញ់មួយនេះគឺតេតែម្ដងតេអត់មានត្រីទេចាំមើលស្នាញ់ផ្សេងទៀតហ្នឹងហើយបងប្អូនអាចទស្សនាដល់រីករាយចុះសំណាញ់ខ្លះក៏បានសំណាញ់ខ្លះក៏អត់តែអ្នកដែលបានបើប្រៀបធៀបអ្នកនៅលើទូកទៅនឹងអ្នកនៅលើប្រកាន់ដៃគឺអ្នកនៅប្រកាន់ដៃហ្នឹងមិនសូវជាបានច្រើនទេដោយសារតែប្លង់ទៅវាធ្លាក់ឆ្ងាយហើយសំណាញ់ចុះដៃក៏វាតូចទៅតាមហ្នឹងដែរអញ្ចឹងត្រីភាគច្រើនគឺបងប្អូននៅចុះទូកគឺបានច្រើនជាងជាបងប្អូនថ្ងៃនេះថ្ងៃ17ខែកក្កដាឆ្នាំ2026ទីតាំងទំនប់សាឡាតអនស្រុកបាត់ក្នុងខេត្តបាត់ដំបងបាទហ្នឹងហើយសម្រាប់វីដេអូនេះគឺជូនដល់បងប្អូនតែប៉ុណ្្នឹងហើយបើសិនជាបងប្អូនចង់ដឹងព័ត៌មានបន្ថែមទៀតជួយ Subscribe ហើយ Share ព័ត៌មាននេះទៅកាន់បងប្អូនផ្សេងៗទៀតដែលចង់មកលេងណាទំនប់នេះមិនចាំបាច់តដល់នេសាទបានមកទេបងប្អូនអាចមកលេងពេលល្ងាចស្រូបខ្យល់អាកាសមានចំណីចំណុកអីតាមដងស្ទឹងហ្នឹងគឺគោខែមែនទេក៏អាចមករំសាយបានណាអរគុណគ្រប់លាបងប្អូន